គួរឲ្យសោកស្ដាយណាស់ដំរីព្រៃមួយក្បាលដែលជាប់ផុងក្នុងភក់បានស្លាប់ហើយក្រោយខំព្យាបាលអស់មួយសប្តាហ៍ក្រោយកត់ខំព្យាបាលសត្វដំរីព្រៃដែលជាប់ផុងក្នុងភក់អស់រយៈពេលមួយសប្តាហ៍នៅព្រឹកថ្ងៃទី10ខែឧសភាឆ្នាំ2024តាមដំណឹងចុងក្រោយបានឲ្យដឹងថាសត្វដំរីញីមួយក្បាលនេះបានបាត់បង់ជីវិតហើយកាលពេលវេលាម៉ោង5ព្រឹកមិញគួររំលឹកថាប្រទេសឃើញដំរីមួយក្បាលជាប់ផុងក្នុងភក់ស្ថិតក្នុងសភាពអស់កម្លាំងជាខ្លាំងយោងតាមព័ត៌មានដែលយើងទទួលបានពីមន្ត្រីជំនាញមានការសោកស្ដាយជាពន់ពេកចំពោះការបាត់បង់សត្វដំរីញីមួយក្បាលដែលមានរបួសធ្ងន់ធ្ងរនៅចំណុចអូក្រាក់នៃដែនជម្រកសត្វព្រៃភ្នំព្រិចនៅវេលាម៉ោង 5:38 នាទីព្រឹកគួររំលឹកថាក្រុមការងារនៃដែនជម្រកសត្វព្រៃភ្នំព្រិចបានប្រទះឃើញសត្វដំរីព្រៃញីមួយក្បាលបានជាប់ក្នុងល្បាប់ភក់ចំណុចអូក្រាក់កាលពីថ្ងៃទី30ខែមេសាឆ្នាំ2024ក្រុមការងារនៃមន្ទីរបរិស្ថានខេត្តមណ្ឌលគិរីរួមសហការជាមួយអង្គការ WWF មន្ត្រីជំនាញនិងក្រុមការងារនៃក្រុមហ៊ុនលឹមរ៉ូយ៉ាល់បានធ្វើការជួយសង្គ្រោះសត្វដំរីព្រៃញីមួយក្បាលដែលកំពុងជាប់ក្នុងល្បាប់ភក់និងមានរបួសជើងមុខខាងឆ្វេងនិងផ្នែកពោះអស់រយៈពេល3ថ្ងៃនៅកន្លែងកើតហេតុនៃដែនជម្រកសត្វព្រៃលំផាត់មណ្ឌលគិរីដោយសុខភាពសត្វដំរីញីមួយក្បាលនេះមានសភាពខ្សោយពីមួយថ្ងៃទៅមួយថ្ងៃនៅថ្ងៃទី10ខែឧសភាឆ្នាំ2024ក៏បានស្លាប់បាត់បង់ជីវិតបើតាមការបញ្ជាក់ពីមន្ត្រីបរិស្ថានខេត្តនៅវេលាម៉ោង2រសៀលនៅថ្ងៃទី10នេះក្រុមការងារនឹងរៀបចំជីករណ្ដៅកប់សពសត្វដំរីនៅទីស្នាក់ការរយលើដែនជម្រកសត្វព្រៃលំផាត់ភូមិមេមុំឃុំរយស្រុកកោះញែកខេត្តមណ្ឌលគិរីក្រុមហ៊ុនហ៊ូតជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង